ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវតីព្រំសម្រាប់វីដេអូមួយនេះគឺប្លែកមែនតែនខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីផ្ការំយោលប៉ុន្តែផ្ការំយោលនៅក្នុងវីដេអូនេះគឺមានច្រើនពណ៌មែនតែនវាមានលក្ខណៈប្លែកយើងទាំងអស់គ្នាភាគច្រើនធ្លាប់តែឃើញរំយោលពណ៌ក្រហមនៅពេលនេះមានពណ៌ផ្កាឈូកពណ៌ទឹកក្រូចពណ៌ស្វាយនិងពណ៌លឿងជាច្រើនពណ៌ធ្វើ ហើយយើងមានអារម្មណ៍ថាប្លែកអារម្មណ៍ហើយមានភាពហើយព្រោះពណ៌ទាំងអស់មានភាពស្រស់ស្អាតការរំយោលនេះជាផ្កាដែលប្រជាជនភាគច្រើនចិត្តដាំនៅតាមផ្ទះដាំនៅមុខផ្ទះដើម្បីវាដើម្បីលម្អពីព្រោះដើមវាធំមើលទៅឃើញស្អាតហើយផ្ការបស់វាស្រស់ស្អាតមែនទែន ប៉ុន្តែភាគច្រើននៅខាងក្រៅគឺយើងតែងតែឃើញពណ៌ក្រហមប៉ុន្តែនៅក្នុងវីដេអូនេះគឺមានពណ៌ផ្កាឈូកពណ៌ក្រហមពណ៌ទឹកក្រូចពណ៌ស្វាយនិងពណ៌តីមេជាច្រើនទៀតតែមានភាពទាក់ទាញនិងស្រស់ស្អាតគួរឲ្យចាប់អារម្មណ៍សម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីបានទទួលវីដេអូថ្មីៗពីឆានែលយើងខ្ញុំបន្តទៅទៀតនេះសូមទស្សនាកម្រងរូបភាពការរំយោលដ៏ស្រស់ស្អាតដែលមានជាច្រើនពណ៌ចម្រុះពណ៌លាយគ្នា